นี่บองปูนี่นี่คือเฮาท่าดามคาเฟ่นะบองปูนสมมติบองปูนน่ะเด้อกดมันต้นสกอลดามคาเฟ่จังกดอาจมือบานนี่ផ្លែរបស់វាមានផ្លែខៀវផ្លែក្រហមនេះវាចាប់ដើមចង់ទុំហើយអូខេបងប្អូនទាំងគ្នានេះគឺហៅថាកាហ្វេកាហ្វេដែលទុំហើយគឺយកមកហាលហើយនេះគឺដើមទុរេនយើងថ្ងៃនេះយើងទៅលេងនៅចំការកាហ្វេគឺមានដើមទុរេនដែរពិតជាមានអារម្មណ៍ថាស្រស់ស្រាយព្រោះនៅទីនោះវាសម្បូរទៅដោយប្រៃឈើធម្មជាតិជាច្រើនហើយនេះបងប្អូននេះគេហៅថាដើមកាហ្វេណាបងប្អូនសុំមើលទៅបងប្អូនណាដែលគាត់មិនទាន់ដើមកាហ្វេអញ្ចឹងគាត់អាចមើលបាននេះផ្លែរបស់វាមានផ្លែខៀវផ្លែក្រហមនេះវាចាប់ដើមចង់ទុំហើយនៅផ្លែក្រហមជាប់នោះគឺទុំហើយនេះផ្លែរបស់វាផ្លែផ្លែនៅក្នុងចំការកាហ្វេចំការកាហ្វេស្អាតមែនទែនបងប្អូនហើយនេះខ្ញុំថតនៅទេសភាពពីខាងលើសូមអធិស្ឋានបងប្អូនពេលហ្នឹងខ្ញុំរវល់ខាងពេកហើយអត់បាននិយាយជា vlogអញ្ចឹងណាអញ្ចឹងខ្ញុំសូមធ្វើការបញ្ចូលសម្លេងដើម្បីជាការអធិប្បាយដល់បងប្អូនទាំងអស់គ្នាបានយល់ហើយនឹងបានទស្សនាទាំងអស់គ្នាផងដែរនេះគឺជាទិដ្ឋភាពពីខាងលើនៅចំការកាហ្វេខេត្តមណ្ឌលគិរីវាយើងមើលពីលើទៅពិតជាមានអារម្មណ៍ថាស្រស់ស្អាតមែនទែននេះអូបាទស្អាតមែនណាបងប្អូននេះចំការកាហ្វេប៉ុន្តែទីតាំងដែលខ្ញុំថតនេះគឺមិនមែនចំការកាហ្វេទេគឺចំការទុរេនទុរេនផ្លែហ្នឹងខែហ្នឹងវាចាប់ផ្ដើមផ្លែហើយហើយមានទុំនៃនេះខ្ញុំឆ្ងល់ដែរនៅពេលដែលវាកាមេរ៉ាហ្នឹងវាផ្លាតជាមួយនឹងពន្លឺព្រះអាទិត្យវាមើលយើងមើលរូបទៅវាអត់សូវជាច្បាស់ណាហើយនេះវាចាប់ផ្ដើមច្បាស់វិញហើយនេះផ្លូវមកចំការកាហ្វេខេត្តមណ្ឌលគិរីនៅក្លោងទ្វាររបស់វាបងប្អូនណាដែលមិនទាន់បានទៅទស្សនានៅទីនោះគួរតែជ្រើសពេលទៅទស្សនានៅទីនោះផងហើយកន្លែងនេះគឺជាថ្ងៃដែលយើងត្រឡប់មកភ្នំពេញវិញនេះយើងក៏ឆ្លៀតចោះ selfie ហើយនឹងថតផ្ដិតចូលទេសភាពស្អាតស្អាតនៅតាមដងផ្លូវមើលដើមស្រល់មានស្មៅខៀវស្រងាត់ហើយនេះក្រុមការងាររបស់ពួកខ្ញុំកំពុងតែ selfie ម្នាក់អត់ក៏ទេគេតែវាថតហើយព្រោះទេសភាពស្អាតមែនយើងមិនអាចទុកជួបបានទេចំណែកឯតែខ្ញុំឡាយតែបោះត្រូនណាអត់បានថតនឹងគេទេនោះរវល់តែថតត្រូនអត់បានរូបថតនឹងគេទេនេះបងប្អូនសូមទស្សនានេះរូបភាពពិតជាស្រស់ស្អាតមែនទែនណាបងប្អូន